ឃើញអារូបភាពមេមេដឹកនាំផ្ដាច់ការមេដឹកនាំផ្ដាច់ការអារងសល់វ៉ែនតាសល់ដល់វ៉ែនតានឹងអានឹងអាជួតនឹងអាកសែងជួតក្បាលអាពណ៌ខ្មៅបាទសល់វ៉ែនតាដល់យ៉ាងហ៊ុនសែនក៏ភ័យគាត់គាត់ភ័យគាត់កម្មពៀគាត់អានឹងកម្មពៀគាត់គាត់សម្លាប់ខ្មែរច្រើនណាបាទហ៊ុនសែនគាត់សម្លាប់ខ្មែរតាំងពីសម័យក5បងប្អូនបាទអញ្ចឹងបាទខ្ញុំនិយាយខ្ញុំនិយាយថាបុគ្គលណាក៏ដោយបងប្អូនខ្មែរយើងចំណាំទុកបុគ្គលណាដែលទៅអរគុណ7មករាគឺបុគ្គលហ្នឹងគឺមិនមែនខ្មែរទេគឺយួនបន្លំខ្លួនធ្វើជាខ្មែរបាទបុគ្គលណាទៅគ្រប់គ្រង7មករាបុគ្គលហ្នឹងគឺរួមគ្នាសម្លាប់ខ្មែរនៅសម័យក5បាទសម័យក5នេះគឺមโนគមយួនណាគឺយួនគឺរៀបចំផែនការដើម្បីយកខ្មែរយើងអ្នកពេញពេញកម្លាំងហ្នឹងដើម្បីយកទៅសម្លាប់បាទអញ្ចឹងបានបងប្អូនខ្មែរយើងចាំចំណាំហ្មងកុំឃើញថាគេចេះនិយាយខ្មែរហ្នឹងកុំគិតថាគេខ្មែរបាទដល់អញ្ចឹងយួនបន្លំខ្លួនច្រើនណាអញ្ចឹងបុគ្គលណាក៏ដោយបើពេលគេថាទៅអរគុណដល់7មករាហ្នឹងគេមិនមែនខ្មែរទេណាបាទពួកហ្នឹងសិតតែខុបខិតសម្រាប់ខ្មែរបំផ្លាញខ្មែរអញ្ចឹងបងប្អូនខ្មែរយើងចាំកន្លែងហ្នឹងបុគ្គលណាក៏ដោយឲ្យទៅអរគុណ7មករាគឺមិនមែនខ្មែរទេគឺសិតតែយួនមកបាទអានេះនិយាយឲ្យច្បាស់និយាយច្បាស់អញ្ចឹងឲ្យវាភ្ញាក់ភ្ញាក់ខ្លួនអស់នេះបាទអញ្ចឹងហើយបានហ៊ុនសែនសប្តាហ៍ថ្ងៃហ្នឹងគាត់គម្រាមគាត់គម្រាមថាបុគ្គលណាក៏ដោយឲ្យតែហ៊ានផុសថាមេដឹកនាំផ្ដាច់ការអារងនឹងស្លាប់នឹងគឺគាត់នឹងគម្រាមចាប់ដាក់គុកអញ្ចឹងគឺគាត់ភ័យណាស់បាទគាត់ភ័យគាត់ដេកមិនលក់ទេតកូលហ៊ុនសប្តាហ៍ថ្ងៃនឹងឃើញពិភពលោកគេកំពុងតែចាប់ដៃគ្នាដើម្បីទៅធ្វើសង្គ្រាមទៅបញ្ចប់មេដឹកនាំផ្ដាច់ការអារងនៅមជ្ឈិមបូព៌ាគេពិភពលោកគេត្រូវការបញ្ចប់របបនឹងគេត្រូវការសម្លាប់មេដឹកនាំផ្ដាច់ការយកពួកមេដឹកនាំផ្ដាច់ការមកកាត់ទោសហ្មងដល់អញ្ចឹងហ៊ុនសែនគាត់មេដឹកនាំផ្ដាច់ការដែរបាទដល់អញ្ចឹងហ៊ុនសែនគាត់ដឹងគាត់ដឹងថាពិភពលោកហ្នឹងគេនឹងរៀបចំបោសសម្អាតមេដឹកនាំផ្ដាច់ការពិភពលោកហ្នឹងទៅមុខទៅគេអត់ឲ្យមានមេដឹកនាំផ្ដាច់ការទេអញ្ចឹងឥឡូវហ្នឹងបើពេលឥឡូវហ្នឹងរបបមេដឹកនាំផ្ដាច់ការរងហ្នឹងវាបានស្លាប់ហើយបានតែរបបឯវាអត់ទាន់ចប់បាទវាលើកឲ្យកូនវាឥឡូវហ្នឹងគេរួមគ្នាបញ្ចប់អញ្ចឹងមានន័យថាម៉េចមានន័យថាតើសង្គ្រាមនៅមជ្ឈិមបូព៌ាចប់ចាប់ដើមគេមកលេងហ៊ុនសែនបាទអញ្ចឹងមេដឹកនាំផ្ដាច់ការនៅអាស៊ីយើងនៅតែខ្មែរយើងឯងអញ្ចឹងហើយបានតកូលហ៊ុនភ័យភ័យអីទេហ៊ុនសែនអើយកម្ពុជាអ្នកឯងសាងហ្នឹងគង់ថ្ងៃហ្នឹងមកដល់បាទអញ្ចឹងខ្មែរយើងយើងយើងអរគុណពិភពលោកប្រជាពលរដ្ឋអារងបាទប្រជាពលរដ្ឋអារងហ្នឹងគេទៅអរគុណអាមេរិកអរគុណអ៊ីស្រាអែលដែលបានទៅបញ្ចប់របបផ្ដាច់ការអញ្ចឹងប្រជាពលរដ្ឋអារងហ្នឹងគេរស់ក្រោមរបបផ្ដាច់ការហ្នឹងវា30 40ឆ្នាំណាបាទអញ្ចឹងគេមានការឈឺចាប់រស់ក្រោមរបបផ្ដាច់ការដោយរស់ក្រោមពួកបិសាចចឹងបាទពួកបិសាចវាគៀបសង្កត់វាសម្លាប់វាហត់ឈាមរះវាធ្វើបាបវាមកប្រើប្រព័ន្ធតឡាការហ្នឹងវាចេះតែចោតចាប់ដាក់គុកការគៀបសង្កត់អញ្ចឹងហើយបានមេប្រជាពលរដ្ឋអារងនឹងគេខំប្រឹងងើបតវ៉ានឹងដើម្បីឈានទៅរកការផ្លាស់ប្ដូរឥឡូវយើងចង់និយាយឲ្យស៊ីជម្រៅឲ្យរឿងពិតបន្តិចមេដឹកនាំផ្ដាច់ការអារងហ្នឹងគឺប្រជាពលរដ្ឋអារងហ្នឹងគឺគេរងគ្រោះច្រើនហើយបាទមេដឹកនាំផ្ដាច់ការហ្នឹងសាហាវសម្រាប់ប្រជាពលរដ្ឋគេសាហាវហេតុអីបានដំណាក់កាលចុងក្រោយនេះពិភពលោកគេសហការគ្នាដើម្បីទៅបញ្ចប់មេដឹកនាំផ្ដាច់ការអារង បាទបងប្អូនខ្មែរយើងយើងមើលយើងរៀនមើលមុនមុនតែអាមេរិកគេចាប់ដៃជាមួយអ៊ីស្រាអែលទៅបញ្ចប់មេដឹកនាំផ្ដាច់ការហ្នឹងយើងមើលប្រជាពលរដ្ឋគេបាទប្រជាពលរដ្ឋគេគឺធ្វើកតកម្មទូទាំងប្រទេសរយៈពេលឯងជាងជាងមួយខែបាទហើយមេដឹកនាំផ្ដាច់ការរងហ្នឹងវាប្រើទាហានវាប្រើអំពើហិង្សារយៈពេលបាតកម្មរយៈពេលមួយខែហ្នឹងវាសម្លាប់ប្រជាពលរដ្ឋវាឡើង3 4ម៉ឺននាក់ឃើញបាទដោយសារដែលប្រជាពលរដ្ឋងើបឈរតវ៉ានឹងហើយបានកើតជាអាមេរិកនឹងគេលូកដៃជួយបាទកលឹះនៅកលឹះហ្នឹងណាខ្មែរយើងកលឹះគឺនៅកលឹះហ្នឹងបាទប្រជាពលរដ្ឋងើបឈរបាតកម្មអហិង្សាដើម្បីឈានទៅរកការផ្លាស់ប្ដូរបាទដែលមេដឹកនាំផ្ដាច់ការរងគេប្រើអំពើហិង្សាបាទប្រើកម្លាំងដើម្បីមកមកបង្ក្រាបវងបាតកោបាទដោយសារពលរដ្ឋអ៊ីរ៉ង់ងើបនឹងហើយបានអាមេរិកប្រទេសមហាអំណាចនឹងគេទៅបញ្ចប់ហើយយ៉ាងណាមិញប្រទេសខ្មែរយើងប្រទេសខ្មែរយើងណាប្រទេសខ្មែរយើងបើពីខ្មែរយើងងើបបើពីខ្មែរយើងងើបកោតកម្មបាតកម្មប្រឆាំងជាមួយរបបហ៊ុនសែនហ្នឹងពិភពលោកគេជួយដូចគ្នាបាទពិភពលោកគេជួយដូចគ្នាដោយសារអីសប្ថ្ងៃនេះអាហ្នឹងអាហ្នឹងយើងយើងយកមកនិយាយការពិតតែខ្ញុំមិនទៅខ្ញុំមិនទៅជំរុញឲ្យប្រជាពលរដ្ឋងើបទេប៉ុន្តែយើងមើលយើងរៀនមើលពិភពលោកបើខ្មែរយើងពិភពលោកគេបដូរមេដឹកនាំផ្ដាច់ការគេបដូររបៀបម៉េចគេបដូរទី1ពលរដ្ឋងើបបាតកម្មដេញមេដឹកនាំផ្ដាច់ការទម្លាក់ពីអំណាចអាហ្នឹងទី1ទី2បើមេដឹកនាំផ្ដាច់ការហ្នឹងមិនព្រមចុះពីអំណាចហើយមេដឹកនាំផ្ដាច់ការនឹងប្រើកម្លាំងប្រើអាវុធបាញ់សម្លាប់ប្រជាពលរដ្ឋអាហ្នឹងអន្តរជាតិប្រទេសមហាអំណាចគេទៅជួយបាទកលឹះកលឹះវានៅកលឹះហ្នឹងអត់ខ្លាយយើងកលឹះកលឹះដែលដែលគេបដូរមេដឹកនាំផ្ដាច់ការវានៅកលឹះហ្នឹងតែខ្មែរយើងហេតុអីបានរបបហ៊ុនសែនគាត់ឈរបានហេតុអីបានពិភពលោកគេអត់ជួយខ្មែរខ្មែរយើងអត់ទាន់ជួយខ្លួនឯងសោះខ្មែរយើងអត់មានអត់មានខ្មែរណាទៅងើបបាតកម្មអីតវ៉ាជាមួយរបបហ៊ុនសែនសោះបាទបើប្រជាពលរដ្ឋខ្មែរយើងនេះដូចភៀសសឹកអីនេះរាប់សែនអ្នកប្រជាពលរដ្ឋខ្មែរយើងរកគូសទូទាំងប្រទេសបើពលរដ្ឋខ្មែរយើងងើបតវ៉ាជាមួយរបបហ៊ុនសែនហ្នឹងក៏អន្តរជាតិគេជួយលឿនយ៉ាងដែរបាទតែខ្មែរយើងងើបតវ៉ាគឺអន្តរជាតិគេងើបជួយយ៉ាងអញ្ចឹងដោយសារដោយសាររបបហ៊ុនសែនគាត់ឈរជើងបាននឹងយូរផ្ទេអំណាចពីឪមកកូនហ្នឹងដោយសារពលរដ្ឋខ្មែរយើងអត់ងើបបាទបើពេលយើងងើបទៀមទាទៅហៅឲ្យអន្តរជាតិមកជួយមកអាហ្នឹងគេគេមកជួយអញ្ចឹងកលឹះនៅកលឹះហ្នឹងអញ្ចឹងគ្រាន់តែខ្ញុំនិយាយនេះខ្ញុំមិនជំរុញឲ្យប្រជាពលរដ្ឋខ្មែរយើងទៅងើបទេខ្ញុំអត់ទេបានតែយើងមើលនៅប្រទេសអរ៉ង់បាទមុនមុនប្រទេសមហាអំណាចនេះគេរួមដៃនេះទៅបញ្ចប់របបផ្ដាច់ការអរ៉ង់គឺប្រជាពលរដ្ឋគេងើបសិនបាទប្រជាពលរដ្ឋគេងើបបាតកម្មទូទាំងប្រទេសសិនបាទដល់ប្រជាពលរដ្ឋគេងើបបាតកម្មទូទាំងប្រទេសវាមិនព្រមចោះចេញពីអំណាចអាហ្នឹងអន្តរជាតិពិភពលោកគេទៅជួយបាទអញ្ចឹងប្រទេសខ្មែរយើងបានតែប្រទេសខ្មែរយើងបើពេលយើងចង់លឿនបើពេលយើងចង់ឲ្យមានការផ្លាស់ប្ដូររបបហ៊ុនសែននឹងឲ្យឲ្យឲ្យលឿនដូចតាន់ចិត្តណាអាហ្នឹងគឺនៅនឹងកណ្ដាប់ដៃប្រជាពលរដ្ឋខ្មែរយើងហើយបាទបើប្រជាពលរដ្ឋខ្មែរយើងយើងមានការលះបង់តស៊ូដើម្បីទុកឲ្យក្មេងចំនួនក្រោយបាទយើងចាស់ចាស់ហ្នឹងយើងរួមគ្នាធ្វើកោតកម្មបាតកម្មទៅអាហ្នឹងអន្តរជាតិគេចុះទៅចាប់ហ៊ុនសែនលឿនបាទបើបើយើងលះបង់បើបើយើងនៅនៅតែស្ងាត់នៅតែស្ងៀមហ្នឹងអាហ្នឹងអាហ្នឹងវាយូរបាទវាយូរអាហ្នឹងណាបាទអញ្ចឹងខ្ញុំខ្ញុំគ្រាន់តែឲ្យយោបល់ប៉ុណ្ណឹងបានតែគ្រាន់តែថារបបហ៊ុនសែននៅដំណាក់កាលនៅពេលនេះពិភពលោកគឺគេចាប់ដើមបោសសម្អាតបញ្ចប់ របបផ្ដាច់ការពួកក្លាយអំណាចហើយអញ្ចឹងពិភពលោកគេអត់ឲ្យមានទេមេដឹកនាំផ្ដាច់ការនេះអញ្ចឹងហើយបាទហ៊ុនសែនគាត់ភ័យបាទតកូលហ៊ុនសប្តាហ៍ថ្ងៃនេះគាត់ភ័យណាស់បាទកម្ពុជាគាត់ដែលតកូលហ៊ុនហ៊ុនសែននឹងគាត់សម្លាប់ខ្មែរច្រើនគាត់កាន់អំណាចមកនឹងគាត់សម្លាប់ខ្មែរអ្នកស្នេហាជាតិគាត់បំផ្លាញជាតិច្រើនអញ្ចឹងកម្ពុជាគាត់អីបាទអញ្ចឹងហើយបានគាត់ភ័យគាត់គាត់កំគាត់អត់ឲ្យបងប្អូនខ្មែរយើងណាហ៊ានផុសមេដឹកនាំផ្ដាច់ការនៅអារម្មណ៍នឹងស្លាប់អីនឹងគាត់នឹងចាប់ដាក់គុកអញ្ចឹងគាត់ភ័យបងប្អូនខ្មែរយើងគាត់ភ័យអញ្ចឹងហ៊ុនសែននៅដំណាក់កាលនៅពេលនេះបងប្អូនខ្មែរយើងជួយផុសទៅបាទជួយផុសជួយ like ជួយ share ទៅហ៊ុនសែននឹងគាត់កំពុងតែដេកភ័យដេកភិតហើយគាត់ជាគ្រាន់តែជាគម្រាមទេគ្មានហ៊ានអីមកចាប់ប្រជាពលរដ្ឋខ្មែរអី4 10 20នាក់អីដាក់គុកទៀតទេអត់ហ៊ានទេអានេះក៏គាត់តែគាត់ភ័យគាត់ទេហេតុអីបានអញ្ចឹងបាទបាទពេលប៉ូលីស FBI ហ្នឹងវានៅស្រុកខ្មែរពេញហើយប៉ូលីស FBI ហ្នឹងគេបាទគេតាមដានបពពួកហ៊ុនសែនដែលចូលនៅក្នុងបញ្ជីខ្មៅហ្នឹងអញ្ចឹងប៉ូលីស FBI ហ្នឹងនៅពេញស្រុកខ្មែរអញ្ចឹងហ៊ុនសែនគាត់ចេះតែប្រើសារគម្រាមហ្នឹងទេបាទគាត់អត់ហ៊ានអីមកចាប់ខ្មែរដាក់គុកអី4 10 20នាក់អីទៀតទេអត់ហ៊ានទេបាទនៅដំណាក់កាលចុងក្រោយនេះគឺត្រូវការគេគេត្រូវការបញ្ចប់គេត្រូវការយកហ៊ុនសែនទៅកាត់ទោសបាទនៅដំណាក់កាលចុងក្រោយនេះអញ្ចឹងហ៊ុនសែនគាត់គាត់តែប្រើសារគម្រាមចាប់ដាក់គុកតែប៉ុណ្្នឹងទេឲ្យចាប់មក4 10 20នាក់អីដាក់គុកគឺអត់ហ៊ានទេបាទអញ្ចឹងបងប្អូនខ្មែរយើងពីខ្ញុំបាទចននេះមានមានប៉ុណ្្នឹងទេហើយអេយើងនឹងអឺតស៊ូទាំងអស់គ្នាបាទយើងគុំអស់សង្ឃឹមឲ្យសោះពិភពលោកអឺគេសហការគ្នាគេក៏ដើម្បីគេនឹងបោសសម្អាតបញ្ចប់ពួកមេដឹកនាំផ្ដាច់ការហើយបាទអញ្ចឹងនៅក្នុងរបបហ៊ុនសែននេះក៏គេមិនទុកដែរបាទក៏គេមិនទុកដែរបាទទ្រាំតស៊ូទាំងអស់គ្នាខ្មែរហាមបាក់បែកគ្នាសាមគ្គីគ្នាបាទតទៅនឹងគេចប់ចប់នៅមជ្ឈិមបូព៌ាហ្នឹងគឺគេមកលេងមកលេងខ្មែរយើងហើយបាទគេយកតកូលហ៊ុនបពពួកហ៊ុនសែនហ្នឹងគេយកទៅកាត់ទោសហើយគេអត់មានទុកឲ្យមេដឹកនាំផ្ដាច់ការមករំលោភសិទ្ធិមនុស្សមកធ្វើបាបខ្មែរធ្វើបាបជាតិទេអញ្ចឹងពិភពលោកគេបោសសម្អាតហើយអញ្ចឹងហ៊ុនសែនតកូលហ៊ុនហ្នឹងកំពុងតែភ័យបាទកំពុងតែដេកភ័យឯបពពួកហ៊ុនសែនហ្នឹងអញ្ចឹងជម្រាបលាដល់អ្នកគ្នារំលាយលទ្ធិប្រជាធិបតេយ្យហ៊ុនសែនមេដឹកនាំប្រជាការគាត់សម្លាប់ពលរដ្ឋបាទអ្នកស្នេហាជាតិនៅក្នុងស្រុកខ្មែរយើងហ្នឹងគឺគឺហ៊ុនសែនហ្នឹងគឺគឺគាត់មេដឹកនាំប្រជាការណាដល់អញ្ចឹងហ៊ុនសែននឹងមកបង្កើតប្រព័ន្ធចោលស្កេមឆោបោពិភពលោកការជួញដូរពិភពលោកសម្រាប់ខ្មែរអ្នកស្នេហាជាតិច្រើនណាហ៊ុនសែនដល់អញ្ចឹងហ៊ុនសែនមេដឹកនាំប្រជាការដល់អញ្ចឹងហ៊ុនសែនគាត់ភ័យគាត់អញ្ចឹងមានន័យថាម៉េចមានន័យថាពិភពលោកគឺគេបោសសម្អាតហើយចាប់ពីឆ្នាំ2026នេះទៅពិភពលោកគឺគេបោសសម្អាតពួកមេដឹកនាំផ្ដាច់ការដែលរំលោភសិទ្ធិមនុស្សគឺពិភពលោកគេបោសសម្អាតអត់ឲ្យមានមេដឹកនាំផ្ដាច់ការនៅលើផែនដីទេបាននៅលើពិភពលោកនេះគឺគេអត់ឲ្យមានទេគេត្រូវការបោសសម្អាតអញ្ចឹងបានហ៊ុនសែនគាត់ភ័យហ៊ុនសែនគាត់ភ័យគាត់យ៉ាចៅវសៀតអាចៅវសៀតវាវាភ័យវាវាដេកវាលួវាភ័យវាវាឃើញពិភពលោកគេព្រួតគ្នាដើម្បីទៅបញ្ចប់របបផ្ដាច់ការអារម្មណ៍នឹងប្រឆាំបូព៌ាដល់អញ្ចឹងហ៊ុនសែនវាភ័យវាបាទភ័យវាចេញមកគម្រាមអាហ្នឹងគេហៅចាប់បុរាណគេថាគួរដំបៅខ្នងក្អែកហើរំលងរំសាយកទឿតែក៏ដេកភ័យណាក៏ដេកភ័យគេថាតិចតិចទៀតតិចទៀតដល់មានអញឡើយអញ្ចឹងបាទអញ្ចឹងគាត់ភ័យតែតែបញ្ញត្តិទៅបាទ10បញ្ញត្តិមកទៅអាហ្នឹងទី1ទី2បងប្អូនខ្មែរយើងពីខ្លះគេសួរថាហេតុអីបានចនីហេតុអីបានអឺគេរកឃើញទីតាំងពួកមេដឹកនាំផ្ដាច់ការនៅរូនក្រោមដីវាប្រជុំនៅក្រោមដីជុំគ្នានឹងគេទៅទម្លាក់ទៅចំស្ថាគារឬមួយគាត់គាត់យាល័យធ្វើការហ្នឹងអឺប្រហែល40នាក់ជាងហេតុអីបានគេរកឃើញបងប្អូនខ្មែរយើងនៅលើពិភពលោកនេះគឺគេខ្លាចអីគេខ្លាចចាលកម្មណា បាទចាលកម្មប៉ូលីស FBI អាមេរិកហ្នឹងគឺគឺគេខ្លាចណាស់បាទដល់អញ្ចឹងគេតាមរកគេបញ្ជូនកម្លាំងនិងកម្លាំងសម្ងាត់ទៅតាមរកគេដឹងវានៅចំណុចណាចំណុចណាបាទគេយកយន្តហោះទៅទម្លាក់បាទអញ្ចឹងបានហ៊ុនសែនគាត់ឃើញ នេះសូមទៅទៅគូនេះទៅគូចូលខំ បាទវាសួរវាសួរប្រហែលអ្នកហើយនេះឡៃសេវាដោយសេវាដើរដែរវាសួរខ្ញុំមើលតិចទៅមើលអ៊ីនធឺណិតខាងខ្ញុំផ្សាយផងដើរចេះបាទវាសួរយាយអូនវាសួរយាយអូនកនេះយាយអូនកនេះចូលមកតន់មកតន់ពេលយាយអូនកនេះអេថ្ងៃនេះមានមានរឿងថ្មីក្តៅក្តៅទៀតហើយយាយអូនបាទវាសួរបញ្ញាឯករាជ្យបញ្ញាមុខដូចកូនយួនឯបញ្ញាបញ្ញាកូនកាត់ទេបញ្ញាมันមុខដូចយួនបញ្ញា បញ្ញាមើលបញ្ញាគឺមិននេះមើលបញ្ញាមកបាទមុនមុនទៅចូលតាក់តនឹងរឿងព័ត៌មានក្តៅក្តៅហ្នឹងខ្ញុំចង់បើកវងកញ្ចក់តិចបាទតាក់តនឹងរឿងអេណាបញ្ញាក៏មិនមកវិញណាបញ្ញាក៏មិនហេលោកពូជនអេឆ្លើយឆ្លើយថ្ងៃទៅណែម៉ែមើលដល់បញ្ញាឯមុខមុខដូចកូនយួនចៅចិនទេបញ្ញាមើលបញ្ញាឯងក៏មិនដែរបងថ្ងៃនេះខ្ញុំគ្រាន់តែលើកតែមុនទៅចូលតាក់តនឹងរឿងព័ត៌មានថ្មីថ្មីក្តៅក្តៅសំខាន់សំខាន់ហ្នឹងខ្ញុំចង់បើកវងកញ្ចក់ចំណុចនេះបន្តិចបាទហើយអហ្នឹងហើយជួយជួយអីគេយកជួយឲ្យលោផងអជួយឲ្យលោផងអូនមានអីយ៉ាទៅចិត្តអេអានខមមិនគេបន្តិចចុះកុំឲ្យថាបាទអូកូនកូនអ្នកចំការនរណាគេកូនអ្នកចំការហ្នឹងខាងខាងតកែអត់មានចការដែរខាងតកែខាងតកែមានមានស្រែទេខាងតកែខ្ញុំចង់និយាយសម្ដៅដែលអ្នកតអគុណ7មករាបាទខ្ញុំចង់និយាយកន្លែងហ្នឹងបន្តិចយើងដឹងហើយ7មករាគឺយួនលើកតបមកឆ្លៀនពៀន79អឺ70 79 7មករាបាទអញ្ចឹងខ្ញុំចង់សម្ដៅថាបើបុគ្គលណាក៏ដោយបើថាទៅអរគុណ7មករាបុគ្គលនឹងមិនមែនជាខ្មែរទេបាទបុគ្គលណាទៅអរគុណ7មករាទៅកាន់ជើងទៅកាប់មុខនឹង7មករាហ្នឹង79 7មករាហ្នឹងគឺបុគ្គលហ្នឹងមិនមែនខ្មែរទេសិតតែកូនយួនសិតតែយួនបន្លំខ្លួនធ្វើជាខ្មែរទេបាទបើពេលខ្មែរពិតប្រកបណាបើពេលខ្មែរយើងពិតប្រកបគេអត់ត្រូវទៅអរគុណ7មករាទេបាទ7មករាគឺយួនលើកតបមកឆ្លៀនពៀនខ្មែរសម្រាប់ខ្មែរបាទបើយួនលើកតបមកឆ្លៀនពៀនខ្មែរសម្រាប់ខ្មែរអញ្ចឹងយើងអត់ត្រូវអរគុណ7មករាទេអញ្ចឹងបុគ្គលណាក៏ដោយបាទបើពេលទៅអរគុណ7មករាគឺបុគ្គលហ្នឹងគឺជាយួនហើយរួមរួមដៃជាមួយ7មករាដើម្បីបំផ្លាញខ្មែរសម្រាប់ខ្មែរអញ្ចឹងបុគ្គលហ្នឹងមិនមែនខ្មែរទេបុគ្គលហ្នឹងគឺយួនបន្លំខ្លួនជាខ្មែរបាទនេះនិយាយឲ្យច្បាស់លាស់ហ្មងអ្នកអ្នកទៅអរគុណ7មករាអញ្ចឹង7មករាហ្នឹងគឺធ្វើឲ្យខ្មែរយើងនឹងស្លាប់ធ្វើឲ្យខ្មែរយើងបាត់បង់ធ្វើឲ្យខ្មែរយើងវេទនាហ្នឹងគឺអា7មករា79 7មករាអញ្ចឹងបុគ្គលណាក៏ដោយបាទខ្ញុំប្រកាសជាថ្ងៃនេះហើយឲ្យបងប្អូនខ្មែរយើងប្រជាពលរដ្ឋខ្មែរយើងឲ្យបានដឹងគ្រប់គ្នាបើពេលបុគ្គលណាទៅអរគុណ7មករាបុគ្គលហ្នឹងមិនមែនខ្មែរទេបុគ្គលហ្នឹងគឺរួមគំនិតសម្រាប់ខ្មែររួមគំនិតធ្វើបាបខ្មែរអញ្ចឹងបុគ្គលហ្នឹងគឺយួនយួនបន្លំខ្លួនធ្វើជាខ្មែរបាទអាហ្នឹងគាត់ខ្ញុំអេបាទត្រូវបងសុទ្ធតែកូនយួនត្រូវបាទវាធ្វើឆែកមិនថាបងរៀបសួរមិញមិញមិញបងបងឆាតមកហ្នឹងថាឆាតមកសួរថាឡាយអត់ហ្នឹងមិនទាន់សម្រេចចិត្តថាឡាយទេបាទខ្ញុំអញ្ចឹងខ្ញុំតើឡាយឡាយហ្នឹងអត់សូវជាមានកម្រងដាក់ម៉ោងដាក់ពេលវេលាឡាយទេបាទតាមដាន Facebook អីចំព័ត៌មានល្អអីតិចទៅបើក live ផ្លែតទៅបាទហ្នឹងចឹង ចាំទៅមុខបន្តិចបាទទៅមុខបន្តិចចាំអែដាក់ពេលវេលាម៉ោងបាទដាក់ពេលវេលាម៉ោង live ហ្មងបាទកំណត់ម៉ោងកំណត់ពេលវេលាដាក់ live ហ្មងបាទឲ្យទៅដល់ម៉ោងដល់ឲ្យទៅដល់ម៉ោង live តែឥឡូវឥឡូវអត់តន់នេះអត់តន់មានពេលវេលាកំណត់ទេបាទបាទអេខ្ញុំគាត់ថាបើកវងវងកញ្ចក់ប៉ុណ្ណឹងជម្រាបប្រាប់ឲ្យបងប្អូនខ្មែរយើងឲ្យឲ្យបានដឹងបើពេលខ្មែរយើងខ្លះអូឲ្យតែគេចេះនិយាយជាភាសាខ្មែរថាខ្មែរបាទបានតាមកាប់ទៅយួនវាវាបន្លំខ្លួនតាំងពី79 2មករានោះដែលវាលើកតបមកឈ្លានពានខ្មែរបានសម្រេចនោះបាទអញ្ចឹងវាដាក់យួនបាទវាវាមកបន្លំខ្លួនយួនណាបើខ្មែរយើងខ្ញុំចង់និយាយពីរឿងបើកកញ្ចក់តំណឹងបើកវងកញ្ចក់កន្លែងហ្នឹងបន្តិចចុះយួនវាមកបន្លំខ្លួនអឺនៅក្នុងប្រទេសខ្មែរយើងហ្នឹងតើភាគច្រើនវាយកតកូលអីបាទវាភាគច្រើនដែលយួនវាមកបន្លំខ្លួនធ្វើជាខ្មែរហ្នឹងដើម្បីមហិច្ឆតាលេបតបាក់ទឹកដីខ្មែរមហិច្ឆតាឈ្លានពានខ្មែរនឹងយួនបន្លំខ្លួនជាធ្វើជាខ្មែរហ្នឹងគឺភាគច្រើនគឺវាយកតកូលខ្មែរបាទវាយកតកូលតកូលខ្មែរទៅដាក់តើតកូលខ្មែរហ្នឹងតកូលតកូលចំណុចណាតើតកូលខ្មែរហ្នឹងគឺគឺតកូលហ្នឹងឈ្មោះអីបើបងខ្មែរយើងចាំគ្រាន់តែខ្ញុំប្រាប់ប្រាប់តែតែតែពីរពីរតកូលទេនៅក្នុងប្រទេសខ្មែរយើងនៅក្នុងជួរគណៈបកប្រជាជនហ្នឹងយើងដឹងហើយគណៈបកប្រជាជនគណៈបកយួនគ្រប់ស្ថាប័ននីមួយៗសិតយួនអញ្ចឹងយួនយួនដែលបន្លំខ្លួនជាខ្មែរហ្នឹងគឺវាប្រើតកូលសុកនិងតកូលគង់បាទបើបងខ្មែរយើងឃើញដូចសុកគង់បាទដោយអុកញ៉ាសុកគង់អីមិនមែនខ្មែរឃើញទេអុកញ៉ាសុកគង់អីយួនបានតែវាយកវាយកតកូលសុកទៅដាក់ដើម្បីវាងាយបន្លំខ្លួនវាធ្វើជាខ្មែរឃើញទេអាគង់នឹងគង់ឥឡូវខ្ញុំនិយាយពីរឿងតកូលសុកខ្ញុំសំដៅទៅលើទៅលើអសុកអេសានបាទអសុកអេសានមិនមែនខ្មែរណាតាតាសុកអេសានគឺយួនយួនភាគខាងជើងបាទសុកអេសានសុកអានឃើញទេបាទសិតតែយកតកូលសុកមកដែរតាមការពិតទៅសិតតែយួនអញ្ចឹងយួនបន្លំខ្លួននៅស្រុកខ្មែរយើងវាភាគច្រើនគឺវាយកពីរតកូលនឹងតកូលសុកនិងតកូលគង់បាទអានឹងខ្ញុំចង់បើកវងកញ្ចក់ចំណុចនឹងបន្តិចអញ្ចឹងបើពេលអ្នកណាទៅអរគុណ7មករាអ្នកហ្នឹងមិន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 ខ្មែរទេបាទបុគ្គលណាទៅអរគុណទៅគ្រប់គ្រង7មករាគឺបុគ្គលហ្នឹងគឺយួនហើយហើយបុគ្គលហ្នឹងគឺសំគំនិតដើម្បីបំផ្លាញខ្មែរធ្វើបាបខ្មែរបាទអាហ្នឹងខ្ញុំជម្រាបប្រាប់បបោខ្មែរយើងឲ្យឲ្យដឹងចំណុចហ្នឹងអញ្ចឹងថ្ងៃនេះព័ត៌មានក្តៅក្តៅបាទព័ត៌មានក្តៅក្តៅដោយចាស់បុរាណគេថាគោដំបៅខ្នងក្អែកហើរំលងរំសាយកតុយបាទហ៊ុនសែនគេគេចេញសារគម្រាមថាបើពេលបុគ្គលណាហ៊ានផ្សាយថាមេដឹកនាំផ្ដាច់ការអារងស្លាប់គេនឹងចាប់ដាក់គុកបើបើខ្មែរយើងខ្ញុំញ៉ាំតែឃើញយ៉ាងកន្លែងហ្នឹងប៉ុន្តែថាហេតុអីបានហេតុអីបានបានគាត់មិនឲ្យនិយាយដោយមេដឹកនាំផ្ដាច់ការអារងដែលអាមេរិកគេរួមដៃគ្នាពួតដៃគ្នាដើម្បីទៅបញ្ចប់មេដឹកនាំផ្ដាច់ការអារងនោះបាទឥឡូវកំពុងបាទកំពុងផ្ទុះផ្ទុះសង្គ្រាមធំណាបាទអារងឥឡូវវាបាញ់ដាក់ប្រទេសនៅមជ្ឈិមបូព៌ានឹងវាបាញ់មីស៊ីលនឹងចូលប្រទេសគេពេញទៅវាពេញតកាលហ្នឹងបាទអញ្ចឹងសង្គ្រាមនៅមជ្ឈិមបូព៌ាហ្នឹងគឺផ្ទុះផ្ទុះធំណាបាទតែឥឡូវហ្នឹងលើថាមានអង់គ្លេសមានបារាំងមានអាល្លឺម៉ង់អីគេចូលរួមទៀតណាបាទដើម្បីទៅបញ្ចប់របបតែផ្ដាច់ការអ៊ីរ៉ង់បាទ អញ្ចឹងបើពេលពិភពលោកបើไปទុកមេដឹកនាំផ្ដាច់ការអារម្មណ៍ពិភពលោកយើងនឹងអត់បានសុខទេបាទពិភពលោកប្រជាបរតពិភពលោកនឹងអត់បានសុខទេបាទជាពិសេសហ្នឹងគឺនៅប្រជាបរតនៅមជ្ឈិមបូព៌ាអញ្ចឹងគឺមេដឹកនាំផ្ដាច់ការអារម្មណ៍ហ្នឹងគឺសម្លាប់មនុស្សសាហាវអញ្ចឹងពិភពលោកគេរួមដៃគ្នាដើម្បីទៅបញ្ចប់របបមេដឹកនាំផ្ដាច់ការនៅមជ្ឈិមបូព៌ាបាទអញ្ចឹងហើយបានហ៊ុនសែនគាត់ភ័យហ៊ុនសែនគាត់គាត់ផ្ដាច់ការដែរបងថ្ងៃបាទហ៊ុនអញ្ចឹងគេហ៊ុនសែនហ៊ុនសែនគាត់ភ័យណាហេតុអីហេតុអីបានគាត់ភ័យហ៊ុនសែនគាត់បំផ្លាញជាតិបាទគាត់មក Nghe không? Trời trời cứu đất đi. Trời cứu đất trời không.